សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាឲ្យរដ្ឋមន្ត្រីក្រសួងអប់រំពិចារណាយកពិន្ទុឆមាសសម្រាប់ថ្នាក់ជាប់រៀនធ្លាក់សម្រាប់សិស្សថ្នាក់ទី12សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានផ្ដល់យោបល់ទៅកាន់អយ្យដំហងជុនរ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំឲ្យពិចារណាយកពិន្ទុឆមាសប្រចាំឆ្នាំរបស់សិស្សឲ្យវាតម្លៃថាជាប់ឬធ្លាក់សម្ដេចបានថ្លែងបែបនេះនៅឱកាសផ្
ដើម្បីកំណត់ថាជាប់ឬធ្លាក់ការធ្វើបែបនេះគឺជាការខាត់បង់ធំរបស់ប្រទេសនិងប្រជាជននៅលើសកលលោកដោយសារតែសិស្សរាប់រយលាននាក់នៅលើសកលលោកមិនបានរៀនសូត្រទេយើងត្រូវទទួលយកនៅហេតុការណ៍ប៉ិតប្រកាសដោយឡែកក្រសួងអប់រំយុវជននិងកីឡាបានប្រកាសកាលពីពេលថ្មីៗនេះថាការប្រឡងបាក់ឌុបនឹងរៀបចំទៅនៅថ្ងៃទី11ខែមករាឆ្នាំ2020ពីនេះខ្ញុំស្រីណុចយថាញូស